អូយឆ្ងល់ពួកនឹងដល់ហើយមីតូចាអើយនិយាយពីថាក្រោកឡើងអត់មានជួយកិច្ចការងារទេឲ្យសោះក្រោកឡើងបាត់ក្រោកឡើងបាត់ឆ្ងល់ក្មេងសម័យឥឡូវដល់ហើយដល់ពេលវាទំនើបស្រួលពេកទៅលែងចាស់ចង់ចង់ធ្វើការងារទេឲ្យអស់ហើយឯងនេះក្រោកឡើងរវល់លើយរវល់អត់មានពេលរសម្រាប់ខ្លួនឯងអត់មានពេលសោះយ៉ាប់ហ្មងឆ្ងល់ដែរថ្ងៃហ្នឹងដល់ស្លស្អីនេះអើយបន្លែហ្នឹងក៏ពិបាកទិញទៀតឆ្ងល់ដល់ក្មេងៗហ្នឹងវិញ អូយម៉ែអូអីល្អម្ល៉េះ ព្រោះឯងទៅមកពីណាហ្នឹង ធ្វើខ្លួន ឯងធ្វើខ្លួនទៅណាទៀតអី បានអីណា ឯងរាល់ថ្ងៃគេចេះចង់ធ្វើការងារអីសោះហ្មងហ៎ ម៉ែនឹងធ្វើហូបអីគេ ថ្ងៃហ្នឹងគ្មានស្អីស្លទេ ចុះនេះគេ អាហ្នឹងបុកម្ទេសពងក្តាម នេះម៉ែកំងមកពីណានឹងក៏តំណងម៉ែ ម៉ែស្គាល់ផេគេហ្នឹងឃើញគេផុសហ្នឹងម៉ែកំងមកហូបម្ដងឲ្យឆ្ងាញ់ឥឡូវកំងមកទៀតហែងបាច់ញ៉ាំអីទេអាហែងហែងញ៉ាំអាហ្នឹងទៅហែងកែដើរពេក នេះម៉ែនឹងញ៉ាំឆ្ងាញ់ម៉ែតំណងនេះបុកម្ទេសពងក្តាម ហែងមើលមានណាគេចង់កំងបងប្អូនអីចង់កំងប្រាប់តតគ្នាទៅអាហ្នឹងឆ្ងាញ់រសជាតិសាច់ក្តាមអីពេញពេញហើយតម្លៃធូរថ្លៃទៀតគេមានផេគេនៅលើហ្នឹងហើយលេខទូរស័ព្ទនៅលើហ្នឹងបងបងអូនណាចង់កំងកំងបានតាក់ទងតាមលេខទូរស័ព្ទហ្នឹងទៅ តំណងមែនតើម៉ែនឹងឆ្ងាញ់ប៉ុណ្ណានេះម៉ែអញ្ចឹងខ្ញុំហូបបានអត់ ហែងហូបអាហ្នឹងទៅថ្ងៃហ្នឹងហែងអត់មានស្លអីផងហែងមានក្រោកឡើងទៅជួយទិញបន្លែទិញអីផង បើរវល់ធ្វើខ្លួនហ្នឹងម៉ែ